ទស្សនិកជនជាទីមេត្រីបន្ទាប់ពីព្រឹត្តិការណ៍សហគមន៍២៨វិច្ឆិកាត្រូវបានបិទបញ្ចប់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនាថ្ងៃទី31ខែធ្នូឆ្នាំ2020បានប្រកាសអនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅការចូលទស្សនាសារមន្ទីររោងភាពយន្តនិងរោងសម្ដែងសិល្បៈគ្រប់ប្រភេទនៅទូទាំងប្រទេស បន្ទាប់ពីព្រឹត្តិការណ៍សហគមន៍២៨វិច្ឆិកាត្រូវបានបិទបញ្ចប់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសម្រេចអនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅការចូលទស្សនាសារមន្ទីររោងភាពយន្តនិងរោងសម្ដែងសិល្បៈគ្រប់ប្រភេទនៅទូទាំងប្រទេសនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅរសៀលថ្ងៃទី31ខែធ្នូឆ្នាំ2020នេះបានឲ្យដឹងទៀតថាការសម្រេចបើកនេះនឹងចាប
ចាំនិងអនុវត្តតាមគោលការណ៍ប្រតិបត្តិស្តង់ដារសុខភាពព្របទាំងសេចក្តីណែនាំនានារបស់ក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវ។